ពាក្យទី1នេះគឺលោកវិរៈស្នៃតោងួនហៀងនាយកិរិយាល័យប្រឆាំងទៅនឹងបាក្រឹងញៀនបានអំពាវនាវឲ្យប្រជាពលរដ្ឋមហាជនចូលរួមបាទសហការបង្ក្រាបបទល្មើសក្រឹងញៀនគណៈដែលបទល្មើសក្រឹងញៀននេះវាបានវាយលុកនឹងកើតឡើងទាំងទីប្រជុំជននិងជនបទជាក់ស្ដែងនឹងល្ងាចថ្ងៃព្រហស្បតិ៍បានមួយកើតខែផ្គុនឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2566ដល់ខែកុម្ភៈឆ្នាំ2018ដោយមានកិច្ចសហប្រតិបត្តិការបាអាជាស្រ័យដោយមានកិច្ចសហការផ្ដល់ព័ត៌មានពីប្រជាពលរដ្ឋនិងការបញ្ជាពីលោកឧត្តមសេនីយ៍ត្រីឧបកសោស្នងការនគរបាលខេត្តកំពង់ធំនិងលោកឥតសុធាប្រិយអញ្ញាអមសាលាដំបងខេត្តលោកឧត្តមសេនីយ៍តូវ៉ា ចាំកសស្នងការរងទទួលផ្នែកផែនការបទល្មើសព្រមទាំងលោកអនុសនីឯកហ៊ូគឹមហុននាយផ្នែកបាស៊ូចម្លើយនិងសំណុំរឿងបាត់ដឹកនាំកម្លាំងការិយាល័យប្រឆាំងទៅនឹងគ្រឿងញៀនចុះបង្ក្រាបបទល្មើសប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀនជាក់ស្ដែងនៅត្រង់ចំណុចជួបខារ៉ាអូខេក្រោយស្តាតចាស់នៅភូមិក្តីសង្កាត់ព្រៃតាហ៊ូបាទក្រុងស្ទឹងសែនខេត្តកំពង់ធំ នឹងឈានទៅដល់ការបង្ក្រាបករណីនេះបាទជួញដូរបាទជាស្រ័យនឹងឈានទៅដល់ការបង្ក្រាបករណីជួញដូរដោយខុសច្បាប់នៅសារធាតុញៀនពីករណីផ្សេងគ្នាបាទមានន័យថានៅក្នុងការបង្ក្រាបហ្នឹងគឺមានពីករណីបាទផ្សេងគ្នាប៉ុន្តែការបង្ក្រាបហ្នឹងគឺទៅមួយទេក្នុងថ្ងៃតែមួយនៅក្នុងនោះគឺធ្វើការឃាត់ខ្លួនជនសង្ស័យជួញដូរចំនួន3នាក់និងអ្នកប្រើប្រាស់ចំនួន8នាក់ រីឯសំភារៈបាបវត្ថុតាងចាប់យករួមមានបាទមួយម្សៅក្រាមពណ៌សចំនួន4ក្រាមសង្ស័យថាជាសារធាតុញៀនហើយទី2ហ្នឹងម៉ូតូចំនួន7គ្រឿងទូរស័ព្ទចំនួន12គ្រឿងនិងប្រាក់រៀលចំនួនបាទ600,000រៀលតាមមានន័យថា60,000រៀលនិងប្រាក់ដុល្លារហ្នឹងបាទ2,215ដុល្លារ លោកវិរៈស្នៃតោងួនហៀងបានបញ្ជាក់ថាយោងទៅតាមរបាយការណ៍ដើមខែឆ្នាំនេះស្ថានភាពបទល្មើសគ្រឿងញៀននៅក្នុងខេត្តបាទចុះបាទក៏ពិតមែនប៉ុន្តែសង្កេតឃើញថាវាលំបាកបាទអធិស្ស្រ័យសង្កេតឃើញថាវាបានកំពុងរីកបាទទៅដល់ជនបទហើយនេះលោកសំណុំពរក៏ដូចជាអភិវនីទៅដល់មហាជនវិជាពលរដ្ឋមេត្តាចូលរួមសហការទាំងអស់គ្នាទប់ស្កាត់បាទបទល្មើស បាទគ្រឿងញៀននឹងឲ្យបានជោគជ័យដើម្បីអនាគតអសម្រាប់កូនចៅយើងនៅក្នុងសង្គមបាទអរគុណសម្រាប់រឿងនេះបាទជាទូទៅបាទយើងសង្កេតឃើញថាកន្លងទៅមានការព័ត៌មានឬក៏បាទចេញផ្សាយតាមបណ្ដាព័ត៌មានផ្សេងៗហ្នឹងគឺថ្នាំញៀនឬក៏ការប្រើប្រាស់គ្រឿងញៀនហ្នឹងគឺនៅក្នុងតារិកនេះភ្នំពេញតែច្រើនណាស់ប៉ុន្តែសពថ្ងៃនេះបាទគឺមានការ ជ្រាបនឹងសាយភាយទៅតាមក្រុមអាណាខេត្តជាពិសេសបើតាមសារឬក៏ប្រជាពលរដ្ឋដែលបានផ្ដល់ដំណឹងឬក៏ព័ត៌មានដែលកន្លងទៅនឹងគឺច្រើនតែសាសាឡាថែមទៀតបាទគឺច្រើនមែនតើអញ្ចឹងវាក្នុងតលហីក៏នេះកាត់អូនបន្តិចចុះណាបាទក្នុងតលហីក៏នឹងបទភាពនៃសង្គមរបស់យើងស្ទើរគ្រប់រាជធានីខេត្ត បាទឃើញសកម្មភាពនៃការប្រើប្រាស់ក្មេងពាលលាវ៉ាសែបងតូចបងធំជួញដូរប្រើប្រាស់បាទនឹងចែកចាយឯទីដើមនេះក្នុងនាមប្អូនជាយុវវ័យទៅវិញបាទតើប្អូនមានគូលគំនិតឬក៏មានមតិឬក៏អនុសាសន៍បែបណាក្នុងការផ្ដល់គំនិតដល់យុវវ័យដោយប្អូនៗបាទ បាទអរគុណសម្រាប់រឿងរ៉ាវនេះបាទដោយសារតែទី1ខ្ញុំបកទៅក្រោយបន្តិចទៅបាទទី1គឺខ្ញុំបាទតែងតែលើពាក្យម្ចាស់មរាមគាត់ថាមានការអូសទាញពីសំណាក់មិត្តភក្តិអញ្ចឹងបានកូនគាត់ឈានទៅការប្រើប្រាស់នឹងសេបបាទគ្រឿងញៀនបាទនឹងមួយខ្ញុំចង់ក្រើនរំលឹកថាទី1គឺសំខាន់គឺកំណត់របស់យើងដូចខ្ញុំបាទផ្ទាល់គឺកុំមកពីតាមបណ្ដាខេត្តដែរហើយក៏ជាយុវជនម្នាក់ បាទដែលគ្មានគេថាពងម្ដាយការមើលបន្ថែឬក៏ស្ដីផ្ដៅទេដែលមករៀនខ្លួនឯងនេះអាស្រ័យទៅលើគំនិតរបស់យើងគឺថាដើរអ្វីដែលផ្លូវអាក្រក់អ្វីដែលផ្លូវល្អអញ្ចឹងសម្រាប់បងប្អូនខ្ញុំបាទជា3មួយបាទគឺយើងមុននឹងសម្រេចចិត្តក្នុងការសេពគប់ជាមួយមិត្តភក្តិបាទមិត្តភក្តិមានពីរកល្យាណមិត្តនិងមិត្តរួមមិត្តបាទបាទប្រមិត្តនឹងមានន័យថាមិត្តដែលនាំឲ្យយើងដើរផ្លូវខុសហើយកល្យាណមិត្តមានន័យថាចង់ឲ្យយើងនឹងកងកើន
ឲ្យមួយទៀតសម្រាប់រឿងរ៉ាវនេះខ្ញុំបាទក៏ចង់លើកឡើងតាក់ទងទៅនឹងបញ្ហានឹងដែរបាទជាទូទៅបើយើងសង្កេតទៅអ្នកប្រើប្រាស់គឺគាត់ជាជនរងគ្រោះទៅវិញទេបាទបាទអញ្ចឹងអ្វីដែលសំខាន់នោះបាទសូមសមត្ថកិច្ចក៏ដូចជាអាជ្ញាធរដែលពាក់ព័ន្ធកំពូលតែម្ដងហ្នឹងធ្វើម៉េចទប់ស្កាត់កុំឲ្យមានការហូរចូលនៅសារធាតុញៀនឬក៏បាទគ្រឿងញៀនហ្នឹងចូលនៅក្នុងប្រទេសខ្មែរហ្នឹងវាអាចជួយបានផ្នែកហើយមួយទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋបាទយើងសង្កេតឃើញថាជាទូទៅព័ត៌មានចេញផ្សាយមកឥឡូវនេះទាំងវ័យចំណាស់ជាស្ត្រីទៅទៀតបាទក្នុងការជួយដូរនៅសារធាតុញៀនហ្នឹងអញ្ចឹងបាទមិនត្រឹមតែជួយក្មេងៗចំនួនក្រោយឲ្យគាត់មានអនាគតភ្លឺស្វាងទេបែរជាជួយបង្ហាញទៅវិញអាហ្នឹងគឺខ្ញុំចង់លើកឡើងចំណុចហ្នឹងបាទអរគុណចំពោះអនុសាសន៍របស់បងប្អូនផ្ដល់ទៅដល់យុវវ័យដូចគ្នាប៉ុណ្ណោះពាក្យចាស់ថាដំណាំបំរុងនឹងបានផ្លែផ្កាល្អមិនចាំបាច់តម្រូវឲ្យម្ចាស់នឹងថែជីថែត្រើងថែទឹកអីជោគជាំពេកទេបាទគឺថាយើងដាក់ល្មាក់ល្មមក្នុងទីដីដែលមានជីជាតិល្មមនឹងវាអាចរស់បានអាចផ្ដល់ផ្លែផ្កាហើយយ៉ាងណាមិញមនុស្សដូចគ្នាណាប្រសិនបើនិស័យឬសន្តានរបស់បុគ្គលនោះបាទទៅជាបាបជនទៅហើយទោះបីជាបណ្ឌិតខិតខំព្យាយាមអូសទាញយ៉ាងណាក៏មិនងាយដែរបាទន័យថាព្យាយាមណាស់បានមកបាទបើសិនជាអូសទាញល្មមល្មមឬ